ក្រុមអ្នកបើករថយន្តកាពីតូលលើគ្នាតវ៉ានៅមុខក្រុមហ៊ុនទាមទារឲ្យគោរពច្បាប់ការងារ ព្រឹកមិញនេះក្រុមអ្នកបើករថយន្តក្រុងរបស់ក្រុមហ៊ុនកាពីតូលប្រមាណជា50នាក់បានលើគ្នាកាន់បដាតវ៉ានៅខាងមុខក្រុមហ៊ុនរថយន្តក្រុងកាពីតូលស្ថិតនៅក្បែរផ្សារអូរិស័យក្នុងសង្កាត់បឹងប្រឡិតខណ្ឌ7មករាដោយពួកគេទាមទារឲ្យក្រុមហ៊ុនគោរពច្បាប់ស្ដីពីការងារក្រុមអ្នកតវ៉ាទាំងនោះបាននិយាយថាពួកគេគឺជាបុគ្គលិកដែលត្រូវបានក្រុមហ៊ុនផ្អាកការងារដោយមិនបានគោរពតាមច្បាប់ការងាររបស់ក្រសួងការងារនោះឡើយ ហើយមួយចំនួនទៀតត្រូវបានក្រុមហ៊ុនមួយនេះគម្រាមកំហែងទៀតថាប្រគំរាមកំហែងថែមទៀតប្រសិនបើហ៊ានតវ៉ាបើតាមក្រុមអ្នកតវ៉ាកន្លងមកធ្លាប់មានបុគ្គលិកជាច្រើនប្រមាណជា30នាក់ហើយត្រូវបានក្រុមហ៊ុនបញ្ឈប់ដោយពុំគោរពតាមច្បាប់ការងារនោះឡើយចំពោះករណីនេះអេនអិនមិនអាចតកតងសុំការបំភ្លឺពីក្រុមហ៊ុនកាពីតូលបានទេនៅព្រឹកមិញនេះ ទោះជាយ៉ាងណាក៏ដោយនៅពេលមានការតវ៉ានេះគេឃើញកងកម្លាំងរបស់អធិការខណ្ឌ7មករាបានចុះទៅការពារសណ្តាប់ធ្នាប់ដោយធ្វើចរាចរណ៍កុំឲ្យមានការកកស្ទះដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋផងដែរ